OK សួស្តីអ្នកទាំងអស់គ្នាជាពិសេសបងប្អូនត្រៀមប្រឡងសិស្សពូកែថ្នាក់ទី9ឥឡូវខ្ញុំលើកយកនៅលំហាត់សិស្សពូកែថ្នាក់ទី9ទូទាំងរាជធានីភ្នំពេញឆ្នាំ2023ដែលទៅនឹងចេញថ្មីថ្មីនេះក្តៅក្តៅយកមកឲ្យអ្នកទាំងអស់គ្នាមើលតែម្ដងដោះស្រាយជូនអ្នកទាំងអស់គ្នាហើយតាមដានអស់គ្នាដើម្បីទទួលបាននូវចំណេះដឹងបន្ថែមហ្នឹងហើយតោះឥឡូវយើងកុំឲ្យវែងឆ្ងាយយើងចាប់ដើមដោះស្រាយទៅអានេះគឺខ្ញុំទុកនឹងដដែលសិនលំហាត់នេះវាដូចទៅនឹងលំហាត់ដែលខ្ញុំធ្លាប់ធ្វើពីមុនដែរទេវាมันស្មុគស្មាញអីទេគ្រាន់តែថាគេដាក់លេខធំជាងមុនណាយើងប្រើរូបមន្ត A ការ៉េដល់ B ការ៉េដែរទៅអានេះគឺយើងបានអញ្ចេះមកហ្នឹង OK អាហ្នឹងយើងបានកតាយ៉ា1បូកឲ្យអានេះហ្នឹងហើយហើយអានេះគឺ A ការ៉េដល់ B ការ៉េយើងទទួលបានអញ្ចឹងដូចគ្នាមកនេះហ្នឹងហើយអានេះគឺយើងបាន1បូកឲ្យហ្នឹងហើយចេះមកអាហ្នឹងវាចុចចុចរហូតមកអានេះគឺចឹងដូចគ្នាហ្នឹងបាទវាអត់មានអីស្មុគស្មាញច្រើនប្រហែលទេព្រោះថាយើងចាំ process របស់វាទៅគឺយើងអាចដោះស្រាយលំហាត់ហ្នឹងបានដែរអញ្ចឹងអានេះគឺយើងទុកនឹងដែរសិនមកចាប់ដើមតម្រូវបាទភាគបែកមកអានេះគឺយើងបាន1011ដក1អញ្ចឹងយើងបានអីគេនេះ1010លើ1011ចេះមកគុណនឹងដល់ពេលអានេះគឺយើងបានទៅជា1012លើ1011អញ្ចឹងហ្នឹងហើយគុណនឹងដល់ពេលអានេះយើងកណនាតម្រូវភាគបែកអញ្ចឹងមកដូចគ្នាមក1011លើ1012អានេះ1013 1012ហ្នឹងហើយអាក្រោយអញ្ចឹងដូចគ្នា2022 2023 2024 2023គុណនឹង2023 OK អ្នកនរគ្នាឥឡូវយើងចាប់ដើមដោះស្រាយតទៀតគឺយើងត្រូវតែសម្រួលអានេះសិនណាតើយើងចេះសម្រួលអញ្ចឹងយើងមើលអានេះខ្ញុំទុកនឹងដើរសិនណា OK កូនហ្នឹងឥឡូវយើងពេលដែលយើងសម្រួលអ្នកទាំងអស់គ្នាមើលនេះអានេះយើងអាចសម្រួលជាមួយអានេះអញ្ចឹងណាបាទអានេះយើងសម្រួលជាមួយនឹងអានេះអញ្ចឹងណាបន្តមកទៀតគឺយើងត្រូវសម្រួលតកតុយគ្នារហូតមកដល់ចុងក្រោយគឺអានេះក៏ត្រូវសម្រួលដែរហ្នឹងហើយសម្រួលទាំងអស់ហើយវានៅសល់តែអានេះមកតួក្រោយនេះឯងហើយណាតួមុខនេះឯងអញ្ចឹងយើងនៅសល់នេះគុណជាមួយនឹងអាតួក្រោយនេះគឺយើងបានបាទហើយគុណនឹង2023ខាងក្រោយហ្នឹងហើយអញ្ចឹងអានេះគុណនឹងបាទឥឡូវអ្នកទាំងអស់គ្នាចាប់ដើមគុណធម្មតាមកព្រោះយើងអាចសម្រួលតទៀតបានហ្នឹងបាទខ្ញុំបាត់វងកញ្ចក់ដល់ដើម្បីឲ្យងាយមើលហ្នឹងហើយអញ្ចឹងគេដាក់អានេះមកនេះសម្រួលជាមួយអានេះអានេះសម្រួលជាមួយអានេះទៀតអញ្ចឹងយើងបានអីគេ2024អញ្ចឹងគុណជាមួយនឹងអានេះហ្នឹងហើយអញ្ចឹងគុណមកយើងឃើញចម្លើយវាប៉ុណ្ណេះ OK ហ្នឹងហើយអញ្ចឹងលំហាត់របស់យើងគឺមានតែប៉ុណ្ណឹងបើយើងកណនីហើយចេញចម្លើយហើយ OK ហ្នឹងហើយយើងបញ្ចប់លំហាត់យើងត្រឹមប៉ុណ្ណឹងហើយយើងជួបគ្នានៅវីដេអូក្រោយ OK bye.